么呀？拿汤的是垃圾的呢。ដាក់ផ្លែទៅវាឆប់យល់ចិត្តគ្នាមិននិយាយគេមិញin Timberlake ខ្ញុំមានប្អូនណាទៀតកូនទី3ទីចាប់ផឹងតែស្ទាំងមិនលីផ្លូវណាអត់ផ្លូវទៅកាត់ត្រង់អត់ជិះលេខ6ជិះលេខ6នៅទីផែនអត់ផ្លូវជាតិដែរអត់ផ្លូវទៅទីមរៀបទៅអីហ្នឹងហើយផ្លូវទៅកំពង់សោមមកលីដាក់ហ្នឹងមិនមែនចាំផ្លូវជិះលេខ6ផ្លូវមើលទៅទៅណតតហ្នឹងផ្លូវតែខ្ញុំផ្លូវមួយទៀតផ្លូវទៅណតតចាស់ផ្លូវនេះផ្លូវនេះហ្នឹងហើយអត់ផ្លូវហ្នឹងអត់ផ្លូវអាសាឡានតាក់ស៊ីគេនេះហ្នឹងបុកគ្នាហ្នឹងឆ្លងមួយទៀតឆ្លងមួយទៀតឆ្លងទៀតឆ្លងទៅលេមួយទៀតឆ្លងដល់ពីរដងឬវិញនេះទៅមុនបងតែកោដាច់ឆ្លងទៅកោដាច់ទៅឆ្លងពីកោដាច់ទៅកោញ៉ាតៃខ្ញុំជួយចិត្តទៅកោដាច់ជិះញ៉ាំទៅណាហើយតែត្រឹមតែកោដាច់ក៏បានតែគ្រូចូលពុះតែចាញ់ទៅយូរយ៉ាត់អត់ទេអត់ទេចាំដុំតាម៉ៅខ្ញុំចាំពីកន្លែងណាឯយ៉ាងរីរងមួយទៀតតែរីរងឆ្ងាយខ្ញុំទៅលុះត្រាតែមានឡានមកដឹកខ្ញុំមកខ្ញុំទៅរីរងមកមានស្គាល់នំទៅតែមានឡានបែរបើថាណែអត់ស្គាល់នំទៅមិនរករ៉ៃលេងឃើញទេឡានដរ៉ែនបើច្រើនបើលេងទៅឡានដរ៉ែនអត់ត្រៀមទៅត្រៀមអាសាទៅរកឡានឡានបែរអូណាអ្នកធំមកកូនយើងពីឡានដរ៉ែនកុំបើកទូរស័ព្ទដែរគេដល់ចំណុកឃើញមិនថាមិនកុំបើកហ្នឹងតែមានខ្ញុំតែឥឡូវរឿងឥឡូវហ្នឹងតែតែពាក់មានគឺនេះខ្ញុំតែមកលេងឡងតែយើងលេងល្អមើលវិញ